សងវៀន IPCC គុណខ្មែរមិនមែនលបៃតើនៅកម្ពុជានោះទេពេលនេះលបៃនៅលិចឆាអឺរ៉ុបទៀតត្រឹមតែរដូវកាលទី1នៃការប្រកួតជំរុះវិលជុំដណ្ដើមខ្សែក្រវាត់ IPCC គុណខ្មែរយើងបានឃើញម្ចាស់ខ្សែក្រវាត់លំដប់ពិភពលោក IPCC គុណខ្មែរទម្ងន់63គីឡូក្រាម500នៅពេលនេះឃើញថាភាពលបៃលបាញនៃគុណខ្មែរ បានរំលឹកនៅលើសង្វៀនអន្តរជាតិក្នុងសហគមន៍អឺរ៉ុបដោយការប្រកួតដណ្ដើមខ្សែក្រវាត់ IPCC គុណខ្មែរអឺរ៉ុប Champion កាលពីល្ងាចថ្ងៃទី5ខែវិច្ឆិកាកន្លងមកនេះទាំងនេះគឺជាមតនភិបជាតិខ្មែរដែលប្រជាពលរដ្ឋខ្មែរនិយមគាំទ្រវិស័យកីឡាក្បាច់គុណខ្មែរជួយគ្នាផ្សព្វផ្សាយបន្តពីសាយវៀនប្រដាល់ IPCC គុណខ្មែរផ្សាយផ្ទាល់នៅស្ថានីយ៍ទូរទស្សន៍ Channel Full HD TV នឹងការសហការជាមួយក្រុមហ៊ុនខ្មែរ Bevridges ផលិតផលเภสัជ្ជៈបើកំពុង work ប្រគួតជំរុញវិលជុំ12ខេត្តក្នុងយុទ្ធនាការរយៈពេល4ខែទីបំផុតក៏ឃើញម្ចាស់ក្រុមខ្សែក្រវ៉ាត់ IPCC គុណខ្មែរប្រភេទទម្ងន់63គីឡូក្រាម500លោកថอมមីគីមដំណាង IPCC គុណខ្មែរប្រចាំប្រទេសកម្ពុជាបានផ្ដល់ប័ណ្ណសម្ភារថាជាការប៉ាត់ នៅពេលស្ថាប័នប្រដាល់អន្តរជាតិ International Professional Combat Council IPCC បានសម្ raiz ទទួលស្វាគមន៍ក្បាច់គុណខ្មែរដោយជាសមាជិកគ្រូសាស្ថាប័នប្រដាល់អន្តរជាតិ IPCC មានជាង60ក្បាច់គុណចម្រុះដំណាងប្រទេសនីមួយៗលើពិភពលោកជាសមាជិកទៅហើយស្ថានីយទូរទស្សន៍ Channel Full HD TV បានរៀបចំសិវាន IPCC គុណខ្មែរ នឹងទៅទូបានដៃគូសហការជាមួយក្រុមហ៊ុនផ្នែក Berridges រៀបចំសិវិញ្ញាបនបត្រដាល់គុណខ្នាតឈ្មោះថា Work ប្រដាល់គុណខ្នាតប្រចាំប្រទេសជ្រើសរើសកីឡាករគុណខ្នាតពូពេញទៅដោយសមត្ថភាពនិងទេពកោសលដើម្បីដណ្ដើមខ្សែក្រវាត់អន្តរជាតិ IPCC ជម្រុះវល់ជុំតាមបណ្ដាខេត្តរេដ្ឋនីនិងបានជ្រើសរើសកីឡាករក្រុងខ្សែក្រវាត់ IPCC គុណខ្នាតទម្ងន់63គីឡូក្រាម500 គឺកីឡាករផលសុភ័ណ្ឌប្រចាំប្រទេសកម្ពុជានឹងត្រៀមបន្តប្រកួតលើសੰវិនអន្តរជាតិបន្តលោកថុំមីគីមបានបន្ថែមទៀតថាគ្រប់ការប្រកួតនៅសੰវិន IPCC គុណខ្មែរគឺសព្វតែមានការយកចិត្តទុកដាក់តាមດ້ານបំផុតពីស្ថាប័នប្រដាល់ពពន់និងស្ថាប័នប្រដាល់ជាសមាជិក IPCC មានច្រៀង60ប្រទេសលើពិភពលោក បានផ្សាយផ្ទាល់ចេញពីកញ្ចក់ទូរទស្សន៍ Full HD TV នឹងជាពិសេសស្ថាប័នប្រដាល់ចិត្តខាងកម្ពុជាគេបានយកចិត្តទុកដាក់តាមដានបំផុតពិភពរស់រវើកនៃក្តបាច់គុណខ្មែរយ៉ាងសម្បូរបែបលោក Thomas Kim បានមានប្រសាសន៍បន្តទៀតថា"យើងគឺជាមនតនភាពចិត្តខ្មែរនឹងកិច្ចខិតខំប្រឹងប្រែងនៃពិភពប្រដាល់គុណខ្មែរទើបធ្វើឲ្យពិភពលោក" រំជើបរំជួលទទួលស្គាល់ពិភពរុសរវើកនៃក្បាច់គុណខ្មែរយ៉ាងសម្បូរបែបទាំងនេះកើតចេញពីខ្មែររូបរួមសាមគ្គីខ្មែរធ្វើបានតាមរយៈស្ថាប័ន IPCC អន្តរជាតិបានបង្កើតព្រឹត្តិការណ៍លំដាប់ពិភពលោកប្រកួតដណ្ដើមខ្សែក្រវាត់ IPCC គុណខ្មែរ Europe Champion ដែលប្រព្រឹត្តទៅកាលពីថ្ងៃទី5ខែវិច្ឆិកានៅទីក្រុងម៉ាទីនីប្រទេសស្វីសឡែន ការនោះរកឃើញកីឡាករចាមែលហាហ៊ីបជនជាតិបារាំងប្រភេទទម្ងន់67គីឡូក្រាមបានយកឈ្នះកីឡាករឡាមេរីជនជាតិស្វីសលោកថอมមីគីមបានបញ្ជាក់ទៀតថាភាពអស្ចារ្យនៃពាក្យគុណខ្មែរជាក្តីស្រមៃរបស់កីឡាករនិងអ្នកគ្រប់គ្រងលើវិស័យកីឡាប្រដាល់គុណខ្មែរគ្រប់រូបចង់ឃើញពាក្យនេះមាននៅលើខ្សែក្រវាត់លំដាប់ពិភពលោកឥឡូវនេះបានដូចបំណងហើយ មិនថែមទាំងប៉ណ្ណោះពាកគុណខ្មែរត្រូវបានក្លឹប 1X1 ជាសហព័នរបស់ IPCC នៅប្រទេសរុស្ស៊ីបានយកពាកគុណខ្មែរដាក់នៅលើខ្សែក្រវ៉ាត់ 1X1 គុណខ្មែរដើម្បីត្រៀមប្រកួតដណ្ដើមនឹងនៅទីតាំងវខាត់ក៏គេឃើញមានខោអាវកីឡាគុណខ្មែររំលេចពាកថាគុណខ្មែរភ្ជាប់ថែមទៀតផង បានធ្វើឲ្យអ្នកគ្រប់គ្រងវិស័យកីឡាប្រដាល់គុណខ្មែរនៅប្រទេសកម្ពុជានំគនជាសះបន្តបន្ទាប់យ៉ាងច្រើនបច្ចុប្បន្នខ្សែក្រវាត់ដែលមានពាកថាគុណខ្មែរកម្រិតអន្តរជាតិមានចំនួន3ខ្សែក្រវាត់រួមមាន IPCC គុណខ្មែរ IPCC គុណខ្មែរអឺរ៉ុបឆេមភីអិន 1H1 គុណខ្មែរសូមជម្រាបជូនថាស ай វិនប្រដាល់ IPCC គុណខ្មែរ ប្រចាំស្ថានីយ៍ទូរទស្សន៍ Channel Full HD TV នឹងការសហការជាមួយក្រមហ៊ុនផ្នែក Beverage មានការទទួលស្គាល់ពីស្ថាប័នចិត្តនិងអន្តរជាតិរួមមានស្ថាប័នប្រដាល់អន្តរជាតិ International Professional Combat Council IPCC សហព័ន្ធកីឡាប្រដាល់គុណខ្មែរនិងក្រសួងអប់រំយុវជនបានអនុញ្ញាតបើកការប្រកួតសៃវិន4ជុំដំឡើងខ្សែក្រវាត់ជាតិនិងអន្តរជាតិ IPCC ប្រចាំប្រទេសកម្ពុជា